ơi này cầm sang sang ai ăn chia lệ trần tay chân bò nhân thân này chưa đo bằng mày cha cha ra ta ra mầm bằng với quay cầm mầm bằng ơi này cầm sang sang ai ăn chia lệ trần tay chân bò nhân thân này chưa đo bằng mày cha cha ra ta ra mầm bằng với quay cầm mầm bằng ប្រាំងមួយប្រាំងរត់ព្រៀនព្រៃដេញចាប់ប្រាំងព្រៃនៅរត់បាត់ចាសឲ្យព្រៀនបាញ់នៅខំមកតងអានាងណាព្រៀនបាញ់នៅខំមកតងថាអើបើលអងនៅពួកចាំដេញចាំនៅចាប់ប្រាំងទៅមុខនៅក្រោយទាំងចាសាយប្រាំងគិញនៅគ្រប់ទាំងណានាងណាប្រាំងគិញនៅគ្រប់ទាំងថាអើយព្រៀនស្រីក្រចង់វែងចេញរំអត់ទន់តែងដេញស្រងនៅចាប់រឹកចាសាយសន្ធឹកនៅពេញព្រៀនណានាងណាសន្ធឹកនៅពេញព្រៀនថាអើយកងោកចេញណាជួយគាត់ប្រឹងគិតណាវៀងស្ការតិនថោងចេញតាមចាសាយព្រៀនបាញ់ណាប្រាំងស្លាប់ចាសានាងព្រៀនបាញ់ណាប្រាំងแต่กำพลังพลังอายยังเคลียร์เลยตัดจังเจ็ดวันตันนายรอบังมาจ้าจ้ารามรามมองเว้ยเว้ยกำมองมอง